ចាសសូមគោរពនឹងជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកអត្ថបទមួយដែលតាក់ទងជាមួយនឹងសុខភាពនិងសម្រស់ជម្រាបជូនទៅកាន់បងប្អូនទាំងអស់គ្នាបានដឹងផងដែរចាសគឺមានចំណងជើងថាសញ្ញាគួរឲ្យបារម្ភ5ចំណុចប្រាប់ថាអ្នកចិត្តដាច់សរសៃឈាមខួរក្បាលចាសអញ្ចឹងបើខាត់ពេលវេលាយូរចង់ដឹងថា5ចំណុចហ្នឹងគឺជាអ្វីខ្លះសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាមនុស្សភាគច្រើនយល់ថាជំងឺដាច់សរសៃឈាមគូក្បាលកើតមានចំពោះតែមនុស្សវ័យចំណាស់ប៉ុណ្ណោះប៉ុន្តែអ្នកជំនាញជាច្រើនបានអះអាងថាទោះបីជាមនុស្សវ័យក្មេងក៏អាចកើតជំងឺនេះបានដែរបើយោងតាមគេហទំព័រ Healthy Lifestyle បានបង្ហាញថាជំងឺនេះអាចឆក់យកជីវិតមនុស្សភ្លាមភ្លាមដូច្នេះអ្នកគួរតែចេះសង្កេតមើលរោគសញ្ញាព្រមានដោយខ្លួនឯងដើម្បីធ្វើការព្យាបាលទាន់ពេលចាទី1គឺឧស្សាហ៍ស្រវាំងនឹងចាព្រិលភ្នែកជំងឺដាច់សរសៃឈាមខួរក្បាលអាចបង្កឲ្យភ្នែកខ្សោយតែម្ខាងឬទាំងពីរហើយ 40% នៃអ្នកដែលជួបបញ្ហានេះបានដឹងថាបញ្ហាមើលមិនសូវឃើញគឺជាសញ្ញាគ្រោះថ្នាក់បំផុតចាទី2គឺឈឺក្បាលនិងវិលមុខមួយរំពេចអាការៈឈឺក្បាលឬវិលមុខមួយរំពេចជាសញ្ញានៃជំងឺដាច់សរសៃឈាមខួរក្បាលដែរជាពិសេសស្ត្រីដែលមានវ័យ45ឆ្នាំដូច្នេះប្រសិនបើអ្នកឧស្សាហ៍កើតបញ្ហាបែបនេះមែនសូមប្រញាប់ទៅជួបគ្រូពេទ្យភ្លាមចាទី3និយាយមិនច្បាស់រោគសញ្ញាដំបូងនៃជំងឺដាច់សរសៃឈាមខួរក្បាលនៅសុកសុកស្រាប់តែប្រែទៅជានិលិចចាសំទោសនិយាយលែងច្បាស់ធម្មតាខុសធម្មតាចាលើពីនេះទៅទៀតអ្នកអាចនិយាយមមើមមាយហើយនិយាយខុសច្រើនចាទី4ឈឺមួយចំហៀងមុខការឈឺចាប់អវយវៈណាមួយភ្លាមភ្លាមជារោគសញ្ញាទូទៅនៃជំងឺដាច់សរសៃឈាមខួរក្បាលជាពិសេសផ្នែកផ្ទៃមុខរបស់អ្នកតែម្ដងទី5ឈឺក្បាលប្រកាំងការសិក្សាមួយបានបង្ហាញថាក្នុងចំណោមអ្នកស្ម័គ្រចិត្តចំនួន588អ្នកដែលមានជំងឺដាច់សរសៃឈាមខួរក្បាលធ្ងន់ធ្ងរឧស្សាហ៍មានអាការៈឈឺក្បាលហើយភាគច្រើនកើតចំពោះមនុស្សស្រីច្រើនជាងបុរសចា៎អញ្ចឹងចំពោះអត្ថបទដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្ណឹងអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎សូមកុំភ្លេចចុចចូល Subscribe Like និង Share ម្នាក់មួយផងចា៎ដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចា៎សូមអរគុណ